ចាតេតតងតនឹងព័ត៌មានទីផ្សារវិញម្ដងផលិតផលថ្មីដែលមកពីប្រទេសបារាំងមានឈ្មោះថាអេលីតចាកំពុងតែចាប់បោះជំហាននៅក្នុងទីផ្សារកម្ពុជាខណៈពេលដែលតម្រូវការគ្រឿងសម្អាងកំពុងតែមានការកើនឡើងជាបន្តបន្ទាប់ International កាលពីល្ងាចថ្ងៃប្រហោះកន្លងទៅនេះបានដាក់លក់ផលិតផលថ្មីមួយបន្ថែមទៀតមកពីប្រទេសបារាំងដែលមានម៉ាក់អេលីតនៅទីផ្សារកម្ពុជាខណៈពេលដែលតម្រូវការគ្រឿងសម្អាងមានការកើនឡើងជាបន្តបន្ទាប់នឹងតាមកំណើនប្រាក់ចំណូលរបស់ប្រជាពលរដ្ឋនាពេលបច្ចុប្បន្នអ្នកនាងមុំទឹកសុចេតានាយកគ្រប់គ្រងម៉ាក់ផលិតផលអេលីតរបស់ក្រុមហ៊ុន Lady Cosmetic International Corp បានឲ្យដឹងថាផលិតផលគ្រឿងសម្អាងអេលីតនេះ គឺមានលក្ខណៈពិសេសជាច្រើនដែលនឹងធ្វើឲ្យអតិថិជនពេញចិត្តបំផុតចំពោះផលិតផលថ្មីទាំងអស់នេះហើយក៏នឹងជឿជាក់ថាផលិតផលថ្មីអេលីតនឹងមានការគ្រប់គ្រងយ៉ាងច្រើនពីប្រជាពលរដ្ឋកម្ពុជាជាមួយនឹងការផ្តល់នូវអត្ថប្រយោជន៍បានច្រើននៅក្នុងការតុបតែងមុខនិងជួយឲ្យសម្រស់កាន់តែមានភាពស្រស់ស្អាតនៅក្នុងរយៈពេលខ្លីដូចគ្នា ម្យ៉ាងវិញទៀតការរីកចម្រើនផ្នែកសេដ្ឋកិច្ចនិងកម្រិតជីវភាពរបស់ប្រជាពលរដ្ឋនៅជំរុញឲ្យមានការប្រើប្រាស់នូវផលិតផលនេះកាន់តែច្រើនឡើងនៅពេលអនាគត នាយកគ្រប់គ្រងម៉ាកផលិតផលអេលីតអ្នកនាងមុំទឹកសុចេតាបានបញ្ជាក់ឲ្យដឹងយ៉ាងដូចនេះថាអបជិជនកម្ពុជាទាំងអស់បានស្គាល់នូវផលិតផលអេលីតដែលនាំផ្ដាច់មុខមកពីប្រទេសបារាំងហើយបានផលិតនៅទូទាំងទ្វីបអឺរ៉ុបហើយនៅទូទាំងទ្វីបអាស៊ីហើយអ្វីដែលសំខាន់គឺបាននាំចូលដល់ក្រុមហ៊ុន Lady Cosmetic International Corporation ក្រុមហ៊ុននោះបានបើកដំណើរការជាមួយពី2ឆ្នាំហើយហើយគាត់បាននាំផលិតផលថ្មីចូលមកគឺអេលីតម៉ូដែលហើយបានដាក់ឈ្មោះថាអេលីតម៉ូដែលដោយសារអេលីតបានទទួលជោគជ័យនៅក្នុងប្រទេសបារាំងដែលម៉ូដែលនៅក្នុងប្រទេសបារាំងហ្នឹងគាត់បានជ្រើសរើសយកម៉ាកហ្នឹងសម្រាប់ផាត់មុខហើយដូច្នេះហើយខ្ញុំចង់យកនេះមកទីផ្សារប្រទេសកម្ពុជាដែលថាខ្ញុំគិតថាពួកអេលីតនេះគឺគាត់មានផលិតផលគុណភាពល្អដែលនាំចូលមកប្រទេសបារាំងហើយមានគុណភាព ល្អហើយមានតម្លៃសមរម្យដែលប្រជាជនកម្ពុជាយើងអាចទទួលយកបានសម្រាប់សប្តាហ៍ថ្ងៃនេះគឺប្រជាជនកម្ពុជាគឺគាត់មានជីវភាពធូរធារដូច្នេះគឺគាត់អាចនឹងមានលទ្ធភាពគ្រប់គ្រាន់ហើយគាត់បានយល់ដឹងច្រើនពីការថែរក្សាសម្ផស្សនិងការតុបតែងមុខដូច្នេះហើយបានគាត់ត្រូវការរបស់ណាដែលល្អហើយធូរថ្លៃដែលគាត់អាចទទួលយកបានចាដូច្នេះខ្ញុំសង្ឃឹមថាអេលីតនឹងទទួលបានជោគជ័យនៅក្នុងទីផ្សារប្រទេសកម្ពុជា អ្នកនាងក៏បានបញ្ជាក់បន្ថែមថាការដាក់លក់ផលិតផលនេះគឺដាក់លក់នៅផ្សារទំនើបសូរិយារយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃទី21/9ដល់ថ្ងៃទី31/3ដែលមានការបញ្ចុះតម្លៃចំនួន20%ជូនអតិថិជនដែលបានមកជាវនៅផលិតផលម៉ាកអេលីតនេះសូមជម្រាបថាបច្ចុប្បន្ននៅក្នុងប្រទេសកម្ពុជាបាននាំចូលនៅគ្រឿងសម្អាងភាគច្រើនដែលមកពីប្រទេសថៃវៀតណាមចិនជប៉ុនកូរ៉េនិងអឺរ៉ុប